សួស្តីទាំងអស់គ្នាវីដេអូនេះដែរលោកគ្រូនឹងបង្រៀនទាំងអស់គ្នាពីវិធីសាស្ត្រនៃការប្រើប្រាស់រង្វាន់ if តើ if គេប្រើដើម្បីធ្វើអ្វីហើយ if គេប្រើនៅពេលណារូបមន្ត if គឺជារូបមន្តមួយដែលយើងប្រើដើម្បីគណនាសំណួរដែលមានលក្ខខណ្ឌចាប់ពី2ឡើងទៅចំពោះការប្រើប្រាស់វិញពេលខ្លះលក្ខខណ្ឌនៃសំណួររបស់យើងការគណនាប្រើប្រាស់រង្វាន់ដដែលដូចនេះហើយប្រសិនបើយើងប្រើប្រាស់រង្វាន់ if ដើម្បីគណនាលក្ខខណ្ឌទាំងអស់នោះតែម្ដងជាការស្រេចដូចនេះដើម្បីធ្វើបានជាងាកមកមើលតារាងលក្ខខណ្ឌក៏ដូចជាតារាងលទ្ធផលដែលយើងត្រូវធ្វើលើវាណាតេតងទៅនឹងតារាងលក្ខខណ្ឌរបស់លោកគ្រូមានដូចជាអាគារថ្លៃបន្ទប់ឬក៏ថ្លៃសេវាកម្មផ្សេងៗអញ្ចឹងអាគារនេះបើលោកគ្រូមាន4អាគារណាអាគារ A B C D អញ្ចឹងទៅចំណែកឯថ្លៃបន្ទប់នេះគឺទៅតាមអាគារ A លោកគ្រូគិត120អញ្ចឹងទៅអាគារ B 100អញ្ចឹងទៅហើយនឹងថ្លៃសេវាកម្មផ្សេងៗដូចជាទឹកភ្លើងហ្នឹងគឺគិតទៅតាមភាគរយអូខេណាចំណែកមួយទៀតគឺជាតារាងលទ្ធផលគឺបញ្ជីឈ្មោះអតិថិជនរបស់យើងដែលគាត់មករស់នៅអាគាររបស់យើងណាដើម្បីធ្វើបានយើងងាកមកមើលកន្លែងតារាងរបស់យើងតើមានអ្វីខ្លះមានដូចជា ID លេខរៀងរបស់គាត់ចំណែកនេះគឺជាឈ្មោះរបស់គាត់ចំណែក stay amount នេះចំនួនថ្ងៃដែលគាត់រស់នៅ building នេះមានន័យថាអាគារដែលគាត់ស្នាក់នៅតើអាគារណាខ្លះចឹងទៅតាមអតិថិជនមួយណាហើយ total ឆាកនេះមានន័យថាតម្លៃសរុបឧទាហរណ៍គាត់រស់នៅ30ថ្ងៃបើសិនជាគាត់នៅអាគារ A តើតម្លៃសរុបប្រហែលចឹងទៅហើយនឹងថ្លៃ service នេះគឺគិតតាមភាគរយណានេះដូចនៅខាងលើចឹងតារាងលក្ខខណ្ឌមិនជឿបើសិនជាគាត់នៅអាគារ A គឺគិតពីគាត់ 10% ចឹងទៅអាគារ B 7% ចឹងទៅណាហើយនឹង total stay amount តម្លៃសរុបទាំងអស់មិនថាថ្លៃ service ក៏ដូចជាថ្លៃ total ទេគឺយើងបូកបញ្ចូលគ្នាមកឃើញតម្លៃសរុបទាំងអស់ហើយណាវិធីសាស្ត្រនៃការធ្វើគឺយើងត្រូវប្រើប្រាស់រង្វាន់ if ខាងលើនេះឯងពេលដែលយើងប្រើ if មកវាចេញមក logical test value is true value is false ចឹងទៅ logical test ហ្នឹងគឺជាលក្ខខណ្ឌដែលគេកំណត់ឲ្យយើងចំណែកឯ value is true នេះលទ្ធផលដែលទទួលបានបើសិនជាដូចលក្ខខណ្ឌហ្នឹងទៅតើលទ្ធផលទទួលបានគឺបែបណាហើយនឹង value is false ទៀតគឺលក្ខខណ្ឌផ្ទុយអញ្ចឹងបើសិនជាខុសពីលក្ខខណ្ឌដែលលោកគ្រូបានដាក់ឲ្យនឹងតើលទ្ធផលដែលទទួលបានហ្នឹងគាត់ទទួលបានបែបណាដើម្បីធ្វើបានលេខយើងចាប់ដើមទាំងអស់គ្នាយើងគ្រាន់តែឈរនៅកន្លែងដែលគេសួររកហើយយើងដាក់សញ្ញាស្មើមកយើងប្រើប្រាស់រង្វាន់ if ណាពេលដែលយើងប្រើ if ចេញឲ្យ logical test លក្ខខណ្ឌរបស់លោកគ្រូហ្នឹងបើសិនជា building នៅលើគេហ្នឹងណាស្មើទៅនឹង building ខាងលើអាគារ A អញ្ចឹងទៅកាលណាដែលឈើចុចឆ្លង cell យើងត្រូវចុច F4 ឈើមួយណាហ្នឹងចុច F4 មួយមកក្រោយពីយើងចុច F4 ឲ្យខមាបើសិនជាវាស្មើនឹងអាគារ A ខាងលើពិតមែនស្មើនេះមិនបដូចទៅនឹងតើណាបើសិនជាកន្លែងហ្នឹងជាអាគារ A អញ្ចឹងទៅហើយយើងខមាមកលទ្ធផលដែលទទួលបានបើសិនជាបែបនឹងពិតមែនយើងគ្រាន់តែយកគេចំនួនថ្ងៃដែលគាត់រស់នៅនេះទៅគុណនឹងថ្លៃអាគារ A របស់យើងមកនេះថ្លៃអាគារ A បើសិនជាគាត់រស់នៅគឺ$120អញ្ចឹងទៅអាហ្នឹងឃើញចម្លើយមួយឆ្លងសែនណាយើងត្រូវចុច F4 មួយដូចគ្នាខមាមួយទៀតមកធ្វើដូចគ្នាអញ្ចឹងណាយើងប្រើប្រាស់រង្វាន់ if ទៀតលក្ខខណ្ឌផ្ទុយចុះបើខុសពីលក្ខខណ្ឌអាគារ A ហ្នឹងអញ្ចឹងចូលដល់អាគារ B បន្តទៀតមកណាហ្នឹងហើយអញ្ចឹងយើងប្រើ if បន្តទៀតមកបាទបើសិនជាកន្លែងនឹងដដែលទេឈើបញ្ជាក់ណាពេលដែលឈើ select នៅកន្លែង A នឹងដដែលមិនមែនសំដៅទៅលើ A នឹងទេអាចនិយាយថាជួននឹងបដៅជួនទាំងអស់ណាតើណាដោយសារអីដោយសារតែឈើធ្វើនៅចម្លើយទី1បានឈើ select លើវានេះពេលដែលយើងអូសមកវាចេញចាប់ដោយស្វ័យប្រវត្តិហើយណាអូខេស្មើឲ្យអាគារ B វិញម្ដងមកបើសិនជាវាស្មើអាគារ B វិញយ៉ាងម៉េចដែរ F4 មួយសិនណា complete ខមាមកលទ្ធផលទទួលបានយើងគ្រាន់តែយកអូខេ stay amount លើគេនឹងទៅគុណនឹងអាគារ B មកណាហើយយើងចុច F4 មួយទៀតទៅអូខេធ្វើដូចគ្នារហូតទៅដល់ជាប់លក្ខខណ្ឌរបស់យើងទាំងអស់មកលក្ខខណ្ឌរបស់យើងមាន4មែនទេ A B C D អញ្ចឹងឥឡូវលោកគ្រូបានធ្វើ2នៅសល់2ទៀតណាអូខេឥឡូវទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នាអាចធ្វើបានណាអូខេទាំងអស់គ្នាលោកគ្រូបានធ្វើរួចរាល់ហើយអញ្ចឹងយើងប្រើ if 4ដងមែនទេនេះ if ទី1ទី2ទី3ទី4គ្រប់អាគាររបស់យើងទាំង4អាគារហ្នឹងណាហើយយើង enter ទៅលោកគ្រូបញ្ជាក់តិចណានៅពេលដែលយើងប្រើ if 4ដងគឺយើងត្រូវបិទពុម្ពកញ្ចក់4ដងដែរណាហ្នឹងហើយយើង enter ទៅនឹងចេញចម្លើយហើយដោយអ្វីដែលយើងត្រូវការពេលដែលយើងអូសមកវានឹងចាប់តាមអាគារនីមួយៗ B ចេញ B មក C ចេញ C មកបើមិនចឹងយើងសារនឹងគុណនឹងដៃក៏ដូចជាកាសចូលក៏ចេញដូចគ្នាដែរណាអូខេអាហ្នឹងវិធីសាស្ត្រនៃការធ្វើ total charge តោះឥឡូវយើងចូលមួយទៀតតើតទៅនឹង service វិញម្ដងតើយើងធ្វើដោយរបៀបណាគឺយើងប្រើប្រាស់រង្វាន់ if ដូចគ្នាទេទាំងអស់គ្នាគ្រាន់ស្មើមក if មកបើកញ្ចក់ទៅណាពេលដែលយើងធ្វើចេញដូចគ្នា logical test លក្ខខណ្ឌដូចគ្នាដែរបើសិនជា building មិនចឹងទៀតស្មើឲ្យ building ខាងលើហើយយើងត្រូវចុច F4 មួយនៅពេលដែលឆ្លង cell ណាហ្នឹងខមាមួយទៀតមកបន្តមកទៀត value is true លទ្ធផលទទួលបានបើសិនជាបែបនឹងពិតមែនអូខេយើងលើកនេះយើងមិនមែនយកចំនួនថ្ងៃដែលគាត់រស់នៅគុណទេគឺយើងយកតម្លៃ total charge នេះឯងតែយើងយកមកគុណណាគុណនេះគេលោកគ្រូគុណនឹងភាគរយនៅខាងលើនេះអូខេបើសិនជាគាត់នៅគេ
នៅ building A អញ្ចឹងយើងនឹងគុណនឹង 10% ទៅនឹងឃើញចម្លើយហើយ complete អក្សរ A4 ណា comma មួយទៀតមកយើងប្រើ is ដទៀតណាលក្ខខណ្ឌផ្ទុយចុះបើខុសពី building A ក៏ដូចជាអគារ A ហ្នឹងតើយ៉ាងម៉េចដែរអូខេបើសិនជាកន្លែង building ដដែលស្មើឲ្យ building B A4 មួយទៀតទៅ comma មួយទៀតឲ្យលោកគ្រូមកលទ្ធផលទទួលបានយើងគ្រាន់តែយកគេអូខេ total ឆាកហ្នឹងតគុណនឹងតម្លៃសេវាកម្ម building B ទៅណា 7% ហើយយើងចុច A4 មួយទៀតទៅអានេះវិធីសាស្ត្រនៃការធ្វើទៅលើ service តើណាអូខេសង្ឃឹមថាបងប្អូនអាចធ្វើតាមឈើនឹងតទៀតណាយើងប្រើ E2 ដងទៀតមកអូខេទាំងអស់គ្នាឥឡូវលោកគ្រូបានធ្វើរួចរាល់ហើយគឺយើងបន្ថែម E2 ដងទៀតមិញហ្នឹងណាមួយវិញទៀតអ្វីដែលលោកគ្រូចង់បញ្ជាក់ដល់អ្នកទាំងអស់គ្នាតើតួងកន្លែងដែលយើងត្រូវ select កន្លែង percent នេះណាទាំងអស់គ្នាមិនបាច់ចាំទៅ select ក៏បានដែរវិធីសាស្ត្រនៃការធ្វើមួយទៀតទាំងអស់គ្នាគ្រាន់តែ select ចូល 3% មកក៏បានដែរពេលដែលយើងសរសេរចូលនេះយើងមិនចាំបាច់ចុច A4 ទេដោយសារតែយើងសរសេរចូលផ្ទាល់អញ្ចឹងសិនដូចតែគ្នាទេតោះនេះហើយយើងបិទពង្កញ្ចក់4ដងមកយើង enter ទៅនឹងទទួលបានចម្លើយហើយណាហ្នឹងហើយយើងអូសមកនឹងឃើញចម្លើយហោហែទៅតាមអ្វីដែលយើងបានកំណត់ឲ្យគាត់តាម percent នឹងឯងហ្នឹងវិធីសាស្ត្រនៃការធ្វើ service មានតែប៉ុណ្្នឹងឯងណាអូខេឥឡូវយើងចូលដល់ចុងក្រោយមួយទៀត total stay amount តម្លៃសរុបទាំងអស់មិនថាថ្លៃសរុបដែលគាត់រស់នៅប្រហែលថ្ងៃហ្នឹងក៏ដូចជាថ្លៃសេវាតើប្រហែលអញ្ចឹងយើងបូក2នឹងបញ្ចូលគ្នាណាអញ្ចឹងយើងប្រើប្រាស់រង្វាន់នេះគេបូកបញ្ចូលគ្នាប្រើរង្វាន់30មកពេលដែលយើងប្រើ30យើង select 2នឹងបញ្ចូលគ្នាទៅវាបូកចូលគ្នា enter ហើយណាយើងអូសមកអញ្ចឹងយើងឃើញតម្លៃសរុបរបស់អតិថិជននីមួយៗហើយណាអូខេតេតងទៅនឹងវិធីសាស្ត្រនៃការប្រើប្រាស់រង្វាន់ A ដែលជឿចង់ណែនាំមានតែប៉ុណ្្នឹងឯងណាអរគុណច្រើនចំពោះការតាមដានជួបគ្នានៅពេលក្រោយទៀតណាព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ